ខ្ញុំជម្រាបសួរលោករស្មីមេនីកញ្ញាជាទីគោរពនិងជាទីមេត្រីខ្ញុំឈ្មោះបញ្ញាឆ្នាំនេះខ្ញុំមានអាយុ19ឆ្នាំឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅក្នុងបន្ទប់ជាបាលថ្មីនៃមន្ទីរពេទ្យតនសាសនិងសម្ពោធរំចំថ្ងៃនេះខ្ញុំមកមន្ទីរពេទ្យតនសាសនិងសម្ពោធរំចំដើម្បីទទួលបាននៅសេវាកម្មដូចជាការសម្អាតថ្មីការថតផាណូរ៉ាមិកអេកស្រេនិងការយកពងថ្មីដែលដឹកគិតថ្លៃពីមន្ទីរពេទ្យតនសាសនិងសម្ពោធរំចំដែលសេវាកម្មខាងនោះត្រូវបានប្រព្រឹត្តឡើងទៅដោយសន្តិដឹកអ្នកបច្ចនាហើយនឹងជំនួយការរបស់គាត់គឺបងស្រីបុធាជាអ្នកជួយខ្ញុំហើយខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយនិងរំភើបជាខ្លាំងដែលបានទទួលបាននៅសេវាកម្មទាំងនោះជាពិសេសនោះគឺតនបណ្ឌិតហើយនឹងបុគ្គលិកនៅក្នុងមន្ទីរពេទ្យតនសាសនិងសម្ពោធរំចំមានភាពរួសរាយរាក់ទាក់ប្រោភាពតបក្តៅមកឲ្យខ្ញុំតែនឹងធ្វើឲ្យខ្ញុំមានការសុខភ័យហើយជាពិសេសនោះទៀតគឺមន្ទីរពេទ្យតនសាសនិងសម្ពោធរំចំគឺពិតជាបានពាក់ទៅដោយឧបករណ៍តនសាសទំនើបទំនើបពិតប្រាកដមែនដែលឧបករណ៍ទាំងនោះគឺមានស្តង់ដារខ្ពស់មានអនាម័យល្អនិងមានសុវត្ថិភាពដែលស័ក្តិសមជាមន្ទីរពេទ្យដែលមានកម្រិតស្តង់ដារអន្តរជាតិនិងជាមន្ទីរពេទ្យដែលធំជាងគេនៅក្នុងប្រទេសកម្ពុជាប្រាកដមែនហើយជាទីបញ្ចប់នេះដែរខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមន្ទីរពេទ្យតនសាសនិងសម្ពោធរំចំដែលបានបង្កើតកម្មវិធីនេះឡើងដើម្បីឲ្យខ្ញុំបានចូលរួមប្រកួតប្រជែងហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបាននៅជ័យលាភីនេះសូមអរគុណនិងសូមជម្រាបលា